ខ្ញុំបាទឈ្មោះសេងរ៉ាស៊ីនជាប្រធានការិយាល័យអប់រំកម្មាតូចនៃមន្ទីរអប់រំយុវជននិងកីឡាខេត្តបាត់ដំបងខ្ញុំក៏សូមសនុំពរសូមផ្ដាំផ្ញើដល់មេដាបេដានិងអ្នកអ្នកអាជីវបាលកុមារដែលមានអាយុ3ឆ្នាំ4ឆ្នាំនិង5ឆ្នាំបាទសូមនាំកូនយកទៅរៀននៅថ្នាក់មត្តេយ្យបាទមានន័យថាយើងបានជួយកូនយើងបានតន់ពេលវេលាពាក់ព័ន្ធទៅលើវិស័យអភិវឌ្ឍទៅលើវិស័យទាំង5របស់កុមារគឺទី1គឺអភិវឌ្ឍទៅលើរាងកាយនិងសុខភាពទី2អភិវឌ្ឍទៅលើវប្បធម៌និងសីលធម៌ហើយទី3អភិវឌ្ឍទៅលើការគិតនិងពិចារណាទី4ពាក់ព័ន្ធបាទអភិវឌ្ឍទៅលើសង្គមនិងអារម្មណ៍ហើយទី5គឺអភិវឌ្ឍទៅលើភាសាបាទកាលណាយើងទុកកូននៅផ្ទះមានន័យថាកុមារគឺមិនអាចអភិវឌ្ឍទៅលើវិស័យទាំង5នេះបានទេបាទអញ្ចឹងសូមលើកទឹកចិត្តដល់ឪពុកម្ដាយទាំងអស់សូមយកកូនទៅចុះឈ្មោះចូលរៀនឲ្យបានគ្រប់គ្នាកូនដែលមានអាយុ3ឆ្នាំ4ឆ្នាំនិង5ឆ្នាំបាទដើម្បីជួយឲ្យបានតាន់ពេលវេលាមាននេះថាយើងវិនិយោគជាមួយកូន1ដុល្លារទទួលបាននៅ9ដុល្លារបាទសូមអរគុណនិងសូមជម្រាបលា